ok bà cái sum chụp được su bộ máy bằng phong tiếng nó đây tay tạm nan mơ nó videoរបស់ខ្ញុំនេះគឺខ្ញុំចង់និយាយអំពីការងារមួយដែលខ្ញុំបានធ្វើនៅប្រទេសអ៊ីស្រាអែលខ្ញុំដល់នេះខ្ញុំក៏មិននឹកស្មានដែរគឺខ្ញុំបានបេះក្រូចណាបេះក្រូចនេះទាំងអស់នេះគឺជាប្រភេទ exchange ពីChica ទៅដុល្លារអញ្ចឹង$1យើងស្មើនឹង 3.8 Chica អាចថាស្មើនឹង4ជួនកាល exchange វាឡើង4អូម៉ាឡេតអានេះវាជាប្រភេទឈ្មោះរបស់នេះជាប្រភេទឈ្មោះរបស់នេះវាជាប្រភេទឈ្មោះរបស់ក្រូចមីខាលនេះក៏ជាប្រភេទឈ្មោះរបស់ក្រូចគឺតម្លៃរបស់វានេះគឺជា price របស់វាអូម៉ាឡេត price នេះគឺជាតារាង price តែម្នេះមកគឺជា price នេះជា Basica ហើយនេះគឺជាប្រភេទមុខក្រូចដែលខ្ញុំកំពុងតែបេះហ្នឹងមានមីខាមានអូម៉ាឡេតមានមាន sunrise យើងអាចធ្វើជាគិតមកមានតាំប៊ូរីមាន smoothie មាន balad មាន mira អូខេចេះតម្លៃវាទាំងអស់គឺនៅទីនេះកាលណាក្នុងនេះយើងវាយចូលប្រមាណគឺវានឹងប្រែប្រួលពិសេសតែខាងនេះខ្ញុំបានចងវាគឺមានន័យថាស្មើ B24 នេះគឺ B24 ទៅនេះស្មើ B24 ខ្ញុំដាក់វាមកសំណុំគុណជាមួយនឹងតម្លៃមីខាគុណមួយតម្លៃមីខាខ្ញុំបត់វាម្ដុំខ្ញុំបូកបន្តមកទៀតគាត់មកខ្ញុំបណ្ដុំខ្ញុំបូកបន្តមកទៀតគុណអញ្ចឹងបូកអញ្ចឹងដូចគ្នាតមកទៀតខ្ញុំឃើញអញ្ចឹងអូខេអញ្ចឹងដល់ពេលខ្ញុំវាយតម្លៃចូលគឺវាបានវានឹងសូហើយតែថ្ងៃនេះខ្ញុំធ្វើបាន 2.2 បុគ្គលិកអូខេអញ្ចឹងតម្លៃកន្លែងនេះវានឹង action វានឹង price pro វានឹងដល់ការអញ្ចឹងត្រាំមួយនេះគឺវាស្រួលប្រើណាសម្រាប់ពួកយើងទាំងអស់គ្នាពេលបេះក្រូចគិតមកអីដូចគ្នាតែមិនចង់ឲ្យមិត្តភក្តិទាំងអស់គ្នាបានទាំងអស់គ្នាប៉ុន្តែខ្ញុំមិនដឹងថាសេនតាមណាវាជាមានតាម email តែមិនទាន់បានទេឃើញមិនទាន់មានណាផ្ញើ email ឲ្យមកទេតែខ្ញុំគាត់ចង់ប្រាប់ទៅដល់បងប្អូនមិត្តភក្តិទាំងអស់ដែលមកនៅអ៊ីស្រាអែលឬបេះក្រូចចង់បានវាយកមកធ្វើវាងាយស្រួល easy គ្មានអីពិបាកហ្នឹងយើងមកអស់កម្លាំងបើកកុំព្យូទ័រមកចុចបើកពីតម្លៃបូកផ្សំមានហើយស្រេច total បូកជាមួយថ្លៃផ្ទះថ្លៃនេះគឺថ្លៃកាត់ថ្លៃសាលាគឺ 1271 ដែលបន្ទប់ខ្ញុំ 300 ថ្លៃសម្បត្តិហនគឺកាត់ប្រហែលខែ 5 ខែចិត្តគ្រប់ហើយតែ534food 100ចង់និយាយថាអង្គហ្នឹងលើអង្គកាត់100ប៉ុនទៅលើប្រាក់ខែយើងកន្លែងនេះកន្លែង total របស់យើងនេះបាន total យើងបាន 3000 អញ្ចឹង 10% ប៉ុន 10% គឺ 300 ហ្នឹងគឺវាអូតូកាលណាយើងតម្លៃយើងឡើងវាអូតូហើយនេះគឺជាប៉ុនសរុបនេះគឺជាថ្លៃកាត់សរុបកាលណាប៉ុនអូតូឡើងថ្លៃកាត់កាន់តែឡើងពួកខ្ញុំបាន30វាឡើងហើយនេះខ្ញុំបាន30វាហើយអូខេខ្ញុំសេវាមើលហើយបាន30វាហើយអញ្ចឹងវាអូតូឡើងទោះយើងវាយបញ្ចូលប៉ុនឡើងរហូតអូខេអញ្ចឹងមានន័យថាយើងមើលតាមនឹងទាំងអស់ហើយយើងអាចកែប្រែមានងល់ហើយអាចសាកសួរបាន052 628 48សំទោស052 628 សំទោស052 826 4850 កូដមក
នេះជាលេខទូរស័ព្ទខ្ញុំផ្ទាល់សូមអរគុណ